ក្នុងកាលកន្លងទៅហើយមានព្រះមហាក្សត្រព្រះនាមកាសកៈរាជសោយរាជនៅក្នុងនគរពារាណសីមានព្រះមហេសីព្រះនាមចន្ទាទេវីប្រសូតបានបុត្រាមួយអង្គថ្ងៃដែលព្រះរាជបុត្រាប្រសូតមានភ្លៀងអុលជោគជាំទើបព្រះរាជាថ្វាយព្រះនាមថាតេមិយៈកុមាររាជកុមារព្រះជន្មបានមួយខែពុស្រីស្នំបាននាំទៅគាល់ព្រះបិតាព្រះរាជាទ្រង់សពព្រះរាជហឫទ័យណាស់ទ្រង់លើកបីត្ររាជកុមារហើយនាំទៅផ្ដេកនៅលើព្រះអោរោនៃព្រះទីនាងព្រះរាជាវិនិច្ឆ័យទោសចោលទាំង4អ្នកថាចោលទី1ត្រូវវាយនឹងរំពាត់ផ្ដៅ1000រំពាត់ចោលទី2ត្រូវចងដោយច្រវាក់ដាក់ទៅក្នុងពន្ធធនាគារចោលទី3ត្រូវចាក់សម្លាប់ដោយលំពែងនិងចោលទី4ត្រូវដោតឆ្កាងនិងអណ្ដាតដោយដែកស្រួចរាជកុមារឃើញព្រះបិតាកាត់ទោសដូចនោះភ័យណាស់ត្រង់នឹកឃើញកាលពីជាតិមុនដែលរាជកុមារធ្លាប់គ្រងរាជសម្បត្តិនៅក្នុងនគរនេះ20ឆ្នាំហើយធ្លាក់នរកភ្លើងឆេះអស់80000ឆ្នាំដោយសារកាត់ទោសចោលថ្ងៃក្រោយមកព្រះបិតាដឹងថារាជកុមារទ្រង់ផិតភ័យក៏ឲ្យគេយករាជកុមារទៅដាក់ផ្ដេកនាមហាមន្ទីរក្រោមស្វេតឆត្រទេវតារក្សាស្វេតឆត្រប្រាប់ថាដើម្បីជីផុតពីការស្នងរាជពីបិតានឹងមិនចង់សាងបាបដូចជាតិមុនតិចទាល់តែរាជកុមារធ្វើជាកោថ្លង់ខ្វាន់ខ្វង់មិននិយាយស្ដីនិងកំរើកឲ្យសោះរាជកុមារក៏ធ្វើតាមបណ្ដាំទេវតាដោយមិនព្រមទាបើដោះមិនយំមិនកំរើកអ្វីទាំងអស់ព្រះរាជាក៏កោះប្រជុំពួកព្រានព្រឹទ្ធបណ្ឌិតអ្នកប្រាជ្ញមកពីគ្រូជនទាំងនោះយល់ថាដៃជើងមនុស្សខ្វិនមិនមែនយ៉ាងនឹងទេចង្ការមនុស្សកោមិនមែនយ៉ាងនេះទេប្រសាទក្នុងត្រចៀកមនុស្សថ្លង់ក៏មិនមែនយ៉ាងនេះដែរប្រកបជាមានហេតុទើបបានជាយ៉ាងនេះព្រះតេមិយៈកុមារព្រះជន្មបានមួយឆ្នាំព្រះបិតាចាប់ផ្ដើមឲ្យគេធ្វើពិសោធន៍រាជកុមាររហូតដល់ព្រះជន្ម16ឆ្នាំគឺនៅក្នុងអាយុមួយឆ្នាំពិសោធន៍ដោយយកនំចំណីគ្រប់ប្រភេទមកដាក់ចិត្តរាជកុមារហើយយករាជកុមារដាក់កណ្ដាលវងទារកទាំង500នាក់ផ្សេងទៀតទារកទាំង500នាក់ទាញញ៉ាំចំណីចំណែកតេមិយៈកុមារឥតទាញញ៉ាំដោយក្មេងដតីទៀតឡើយអាយុ2ឆ្នាំពិសោធន៍ដោយយកផ្លែឈើគ្រប់ប្រភេទមកដាក់ចិត្តរាជកុមារហើយបញ្ចប់ទៀតតែរាជកុមារមិនព្រមសោយមិនកំរើកសោះអាយុ3ឆ្នាំពិសោធន៍ដោយគ្រឿងល្បែងលេងគ្រប់ប្រភេទតែរាជកុមារមិនព្រមលេងនិងកំរើកសោះអាយុ4ឆ្នាំពិសោធន៍ដោយយកអាហារមកដាក់ចិត្តហើយបញ្ចប់ពេលតែរាជកុមារមិនញ៉ាំមិនកំរើកសោះអាយុ5ឆ្នាំពិសោធន៍ដោយភ្លើងគឺឲ្យរាជកុមារគង់ក្នុងផ្ទះធំបានស្លឹកណោតជុំវិញហើយឲ្យគេលើកឈួលភ្លើងតែរាជកុមារមិនភ័យមិនកំរើកឡើយអាយុ6ឆ្នាំពិសោធន៍ដោយយកដំរីចុះប្រេងមកបំភ័យរាជកុមារតែត្រង់មិនកំរើកសោះអាយុ7ឆ្នាំពិសោធន៍ដោយយកពុះចងងាត់មកដាក់ជុំវិញខ្លួនរាជកុមារតែរាជកុមារនៅតែមិនកំរើកអាយុ8ឆ្នាំពិសោធន៍ដោយឲ្យសិល្បករមកសម្ដែងរបាំគ្រប់ប្រភេទថ្វាយរាជកុមារតែត្រង់នៅតែមិនកំរើកអាយុ9ឆ្នាំពិសោធន៍ដោយយកគ្រឿងអាវុធគ្រប់ប្រភេទព្រះរាជាឲ្យបុរសមេធំធំកាន់អាវុធផ្សេងផ្សេងគ្នាទៅគម្រាមកំហែងរាជកុមារម្ដងម្នាក់ម្ដងម្នាក់តែរាជកុមារនៅតែមិនកំរើកអាយុ10ឆ្នាំពិសោធន៍ដោយឲ្យអ្នកពូកែផ្លុំសាំងផ្លុំត្រែមកផ្លុំពញ្ញារាជកុមារ
តែរាជកុមារនៅតែមិនភ្ញាក់អាយុ11ឆ្នាំពិសោធន៍ដែលឲ្យអ្នកវេស្កលវាយបញ្ញាក់រាជកុមារតែរាជកុមារមិនភ្ញាក់សោះអាយុ12ឆ្នាំពិសោធន៍ដោយភ្លើងប្រទីបឲ្យគេពន្លត់ភ្លើងនៅក្នុងបន្ទប់រាជកុមារព្រមគ្នាឲ្យងងឹតសំសំរួចហើយបើកភ្លើងព្រមគ្នាដែលមានចំណាំងផ្លាតយ៉ាងខ្លាំងដាក់រាជកុមារប៉ុន្តែត្រង់នៅតែមិនកំរើកអាយុ13ឆ្នាំពិសោធន៍ដោយយកស្គរអំពៅលេខទឹកមកលាបពេញរាងកាយរាជកុមារដើម្បីឲ្យរួយរោមចិត្តប៉ុន្តែត្រង់នៅតែមិនកំរើកទេអាយុ14ឆ្នាំពិសោធន៍ដោយយកគ្រឿងសំអុយគ្រប់បែបយ៉ាងមកលាបពេញខ្លួនរាជកុមារនៅតែមិនធ្វើឲ្យរាជកុមារកំរើកសោះអាយុ15ឆ្នាំពិសោធន៍ដោយឲ្យគេយករាជកុមារទៅឆ្អើរភ្លើងដោយដុតភ្លើងពីក្រោមតែត្រង់នៅតែមិនកំរើកដដែលអាយុ16ឆ្នាំពិសោធន៍ដោយឲ្យនារីស្អាតស្អាតចូលមកប្រឡងប្រឡែងជាមួយរាជកុមារធ្វើយ៉ាងណាឲ្យត្រង់ស្រាប់ស្រាលក្នុងផ្លូវកាមប៉ុន្តែរាជកុមារឥតកំរើកបន្តិចសោះឡើយការបើក្រុមអ្នកពិសោធន៍អស់ចំណេះទល់គំនិតហើយទៅព្រះរាជាចាត់ឲ្យអញ្ជើញអស់ពួកព្រាហ្មណ៍ដែលធ្លាប់ទាយលក្ខណៈការដែលរាជកុមារទៅប្រសូតព្រះរាជាខ្ញាល់ជាខ្លាំងហើយបន្ទោសពួកព្រាហ្មណ៍ថាគេថាតែផ្ដាស់ដោយខ្លាចធ្លាក់បុណ្យស័ក្តិពួកព្រាហ្មណ៍ទាំងនោះក៏ទាយថាឲ្យយករាជកុមារទៅជីកកប់សម្លាប់ចោលឯព្រៃខ្មោចតាមទៅទ្វារខាងលិចវៀងព្រះនាងចន្ទាទេវីជាមេដាអង្វរសូមឲ្យព្រះរាជាអនុញ្ញាតឲ្យរាជកុមារសោយរាជត្រឹមតែ7ឆ្នាំតែព្រះរាជាមិនព្រមព្រះនាងសូមឲ្យរាជកុមារសោយរាជត្រឹមតែ7ខែក៏ត្រង់មិនព្រមសូមត្រឹម8ថ្ងៃក៏មិនព្រមព្រះនាងសូមឲ្យរាជកុមារសោយរាជត្រឹមតែ7ថ្ងៃព្រះរាជាត្រង់អនុញ្ញាតរួចក៏ចាត់ឲ្យគេរៀបចំពិធីរាជាភិសេកថ្វាយរាជសម្បត្តិចំពោះព្រះតេមិយៈកុមារព្រះនាងចន្ទាទេវីជាមេដាតែងអង្វរករាជកុមារសពតិវារាត្រីឲ្យស្រដីនឹងកំរើកកាយវិការចេញមកព្រោះព្រះនាងដឹងច្បាស់ថារាជកុមារមិនមែនជាមនុស្សកលថ្លង់ខ្វាន់ខ្វាងឡើយប៉ុន្តែព្រះតេមិយៈមិនព្រមស្រដីនឹងកំរើកតាមពាក្យអង្វររបស់ព្រះមេដាឡើយសោយរាជបានគ្រប់7ថ្ងៃព្រះរាជាក៏បញ្ជាឲ្យនាយសារថីទឹមសេះអពៈអង្គលយករាជកុមារទៅកប់សម្លាប់ចោលនៅក្នុងព្រៃខ្មោចទេវតាក៏បង្វែរនាយសារថីនាំរាជកុមារទៅតាមទ្វារខាងកើតដោយជិះរាជរថទឹមសេះមង្គលអស់ចម្ងាយ3យោជន៍ពីរាជវាំងដល់ព្រៃស្ងប់មួយនាយសារថីស្មានថាជាព្រៃខ្មោចក៏ឈប់រទេះចុះទាញចបកាប់ជីករណ្ដៅរាំងបួនជ្រុងព្រះតេមិយៈចុះពីរាជរថហើយក៏សាកល្បងកម្លាំងព្រោះមិនបានប្រើអស់16ឆ្នាំកន្លងមកហើយក៏ចាប់រទេះក្រវីវិលខ្ញាល់ដូចជាកូនក្មេងក្រវីកូនរទេះលេងជាល្បែងព្រះតេមិយៈចង់តុបតែងព្រះកាយព្រះអិនក៏យាងចុះយកគ្រឿងសម្អាតសម្អាងមកថ្វាយព្រះតេមិយៈត្រង់តែងព្រះកាយហើយក៏សួរទៅនាយសារថីដែលកំពុងអោនកាប់ជីករណ្ដៅថានាយសារថីអ្នកជីករណ្ដៅធ្វើអ្វីនាយសារថីខ្ញុំជីកកប់រាជបុត្រកើតមកមិនចេះនិយាយជាមនុស្សកលថ្លង់មិនព្រមកំរើកដូចជាគ្មានចិត្តនិងវិញ្ញាណពេលនោះនាយសារថីស្មានថាព្រះតេមិយៈជាទេវតាព្រោះត្រង់តុបតែងកាយស្អាតអស្ចារ្យព្រះតេមិយៈបើអ្នកកប់ខ្ញុំក្នុងព្រៃនោះអ្នកនឹងខុសច្បាប់ខុសធម៌បុគ្គលអង្គុយឬដេកក្រោមលោកឈើណាមិនគប្បីកាប់មិនឈើនោះទេព្រោះនឹងខ្លាចជាមនុស្សទ្រុះមិនខ្ញុំគឺជារាជបុត្រព្រះបាទកោសិកៈរាជានេះឯង
ងាយសារថៃសូមទ្រង់ស្ដាច់មកទូលព្រះបង្គំជាខ្ញុំនិងនាំព្រះអង្គទៅកាន់ព្រះរាជដំណាក់សូមទ្រង់ឡើងគ្រងរាជនោះសេចក្តីសុខចម្រើននឹងកើតមានដល់ទ្រង់ព្រះតេមិយៈព្រះបិតាមេដាខ្ញុំបោះបង់ខ្ញុំហើយខ្ញុំគ្មានផ្ទះទេខ្ញុំនឹងបុះនៅក្នុងព្រៃតែម្នាក់ឯងមិនប្រាថ្នានៅកាមទាំងឡាយឡើយនៃសារថៃព្រះអង្គមានព្រះបន្ទូលពិរោះក្បោះក្បាយយ៉ាងនេះហេតុអ្វីបានជាមិនមានព្រះបន្ទូលនៅក្នុងរាជដំណាក់ព្រះតេមិយៈខ្ញុំមិនខ្វាន់ខ្វាងមិនកើត្រង់ទេប៉ុន្តែខ្ញុំនឹកឃើញដល់ចិត្តមុនសោយរាជបាន20ឆ្នាំដោយសារការកាប់ទោសចោលទទួលបាបធ្លាក់នរកភ្លើងឆេះអស់80,000ឆ្នាំជាតិនេះខ្ញុំខ្លាចព្រះបិតាឲ្យស្នងរាជបន្តទៅធ្វើពុតបែបនេះពេលនោះងៃសារថៃសុំព្រះតេមិយៈបុសក្នុងសំណាក់ជាមួយព្រះតេមិយៈដែរព្រះតេមិយៈយល់ព្រមជាមួយងៃសារថៃតែត្រង់ឲ្យងៃសារថៃទៅរាជវាំងយកដំណឹងនេះទៅថ្វាយព្រះមេដាបិតានៅរាជវាំងវិញសិនដល់វាំងនៃសារថៃទូលប្រាប់ព្រះនាងចន្ទាទេវីនិងព្រះបាទកោសិករាជព្រះរាជាទ្រង់ជ្រាបរួចក៏ចាត់ចែងឲ្យគេរៀបចំដំណើរទៅកាន់សំណាក់ព្រះតេមិយៈនៅក្នុងព្រៃព្រះតេមិយៈឃើញព្រះបិតាយាងមកទ្រង់ក្រោកទទួលរាជដំណើរដោយបដិសន្ធារកិច្ចព្រះតេមិយៈរៀបឲ្យបិតាគង់លើកំរាលស្លឹកឈើរួចដាក់ព្រះស្ងោយដែលស្ងោពីស្លឹកឈើគ្មានរសជាតិប្រៃសោះព្រះរាជាទ្រង់បដិសេធឲ្យត្រាស់សួរហេតុអ្វីបានជាកូនសោយស្លឹកឈើសោះម្តេចមានសម្បល់ស្រស់ស្អាតយ៉ាងនេះព្រះតេមិយៈអាត្មាភាពនឹងប្រព្រឹត្តព្រមចរិយធម៌ក្នុងព្រៃពុំត្រូវការសោយរាជសម្បត្តិទេផ្លូវទឹកដពោពេញការបហូរទៅមិនត្រឡប់ថយក្រោយវិញឡើយយ៉ាងណាមិញអាយុរបស់មនុស្សទាំងឡាយកាលកន្លងទៅហើយមិនត្រឡប់វិញដែរផ្លែឈើទាំងឡាយតែងតែមានភ័យអំពីការជ្រុះជានិច្ចយ៉ាងណាមិញសត្វទាំងឡាយតែងតែមានភ័យអំពីសេចក្តីស្លាប់ជានិច្ចយ៉ាងនោះដែរសេចក្តីព្យាយាមក្នុងកុសលគេគូធ្វើការក្នុងថ្ងៃនេះឯងគ្មានបុគ្គលណាអាចដឹងថាសេចក្តីស្លាប់នឹងមាននៅក្នុងថ្ងៃស្អែកទេពួកចៅទាំងឡាយតែងប្រាថ្នាទ្រព្យអត្មាភាពផុតស្រឡះហើយអំពីចំណងសេចក្តីប្រាថ្នាទាំងឡាយដូចនេះសូមព្រះអង្គប្តូរព្រះរាជហឫទ័យចុះអត្មាភាពមិនត្រូវការសោយរាជសម្បត្តិទេសម័យនោះព្រះបាទកាសករាជនិងព្រះនាងចន្ទាទេវីព្រមទាំងស្រីស្នំ 16,000 នាក់និងពុរេជបរិវារមានអាមាត្យជាដើមក៏សពព្រះតីនាំគ្នាសាងភ្នំទាំងអស់គ្រានោះស្ដេចសាមណរេជទាំងឡាយបានលើថាព្រះបាទកាសករាជទ្រង់សាងព្រះភ្នំក៏មកបន្តបន្ទាប់គ្នាចំនួន3នគរទៅសាងភ្នំទាំងអស់គ្នាដែរលុះដល់ពេលស្លាប់ទៅពួកស្រីស្នំអាមាត្យនិងរាជបរិវារបានកើតទៅជាទេវតានៅឆកាមេវចរៈសូរទេវតារក្សាស្វេតឆ័ត្របានកើតជានាងឧបលវណ្ណានាយសារថៃបានកើតជាសរីបុត្តព្រះអិនកើតជាព្រះអនុរុទ្ធេរៈព្រះកាសកៈរាជកើតជាព្រះសុទ្ធោទនៈព្រះនាងចន្ទាទេវីកើតជាព្រះនាងសិរីមហាមាយារីឯតេមិយៈកើតជាព្រះសិទ្ធត្ថ